ួស្តីប្រិមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្តីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកនាងមកកាន់នីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃប្រធានបទថ្ងៃនេះក្រោមចំណងជើងថាតើសេចក្តីស្រឡាញ់អាកាពេមានលក្ខណៈដូចម្តេចព្រះគម្ពីរកេរិនថូសខ្សែទី1ចំពុក13ខ5សេចក្តីស្រឡាញ់មិនប្រព្រឹត្តបែបមិនគួរសមមិនរកប្រយោជន៍ផ្ទាល់ខ្លួនមិនរហ័សខឹងមិនប្រកាន់ទោសព្រះគម្ពីរកេរិនថូសខ្សែទី1ចំពុក13ខ5ព្រះមិត្តអ្នកស្ដាប់ជាទីមេត្រីកាលពីពេលដែលលោកអឺណេសឆាក់លីតិនកំពុងតែរុករកនៅក្នុងតំបន់អង់តាក់ទិកគាត់បានជួបនឹងគ្រាលំបាកបំផុតមួយនៅពេលដែលស្បៀងអាហាររបស់គាត់ជិតអស់នៅទីបំផុតអាហារចុងក្រោយត្រូវបានបែងចែកដល់មនុស្សនៅក្នុងក្រុមពលគឺគ្មានអាហារនៅសេសសល់ទៀតឡើយនៅយប់នោះលោកឆាក់លីតិនគេមិនលក់បក់មិនលហើយទេដោយសារតែមានគំនិតជាច្រើនបានចូលក្នុងខួរក្បាលរបស់គាត់គាត់បានដឹងថាបើគ្មានអ្វីមួយកើតឡើងទេនោះគាត់នឹងត្រូវជួបសេចក្តីស្លាប់ដោយសារតែការអត់ឃ្លានមិនខាននៅពេលដែលគាត់សំងំគេងជាមួយគំនិតដែលគាត់មិនហ៊ាននឹងថ្លែងដែលធ្វើឲ្យគាត់គេងមិនលក់នេះគាត់ក៏បានកត់សម្គាល់ឃើញមនុស្សម្នាក់នៅក្នុងចំណោមមនុស្សរបស់ពួកគេបានធ្វើចលនាគាត់មានអារម្មណ៍អំពីខ្យល់ត្រជាក់នៅពេលដែលគាត់បានដឹងថាបារោះម្នាក់នេះបានកំពុងតែលាក់លៀមលូកដៃយកថង់អាហាររបស់បារោះម្នាក់ទៀតដែលនៅជិតគាត់លោកឆាក់លីតិននៅតែធ្វើពើជាគេងលក់គំនិតរបស់គាត់នៅមិនស្ងប់ឡើយព្រោះគាត់មិនអាចជឿនៅអ្វីដែលគាត់កំពុងតែឃើញនេះឡើយហើយនេះគឺជាមនុស្សម្នាក់នៅក្នុងចំណោមមនុស្សដែលគួរឲ្យទុកចិត្តបំផុតរបស់គាត់ប៉ុន្តែគាត់ក៏ដឹងដែរថាពេលខ្លះមនុស្សដែលស្រេកឃ្លានខ្លាំងអត់ខ្លាំងក៏អាចប្រព្រឹត្តទង្វើដូចជាមនុស្សអាក្រក់បានដែរគាត់មានអារម្មណ៍ខ្វល់ខ្វាយយ៉ាងខ្លាំងចំពោះរឿងនេះបរោះនោះពិតជាបានលូកដៃយកប្រអប់អាហាររបស់ដៃគូគាត់មែនហើយបន្ទាប់មកស្ងាត់ស្ងាត់គាត់បានយកអាហារចុងក្រោយរបស់គាត់ទៅដាក់ក្នុងប្រអប់អាហាររបស់បរោះម្នាក់ទៀតមុនពេលត្រឡប់ទៅគេងវិញនេះហើយជាកល្យាណមិត្តនិងតម្លៃនៃសេចក្តីស្រឡាញ់ដ៏ពិតចំពោះការនេះលោកពូលបានបន្ថែមពាក្យថាសេចក្តីស្រឡាញ់មិនរកប្រយោជន៍ផ្ទាល់ខ្លួននៅក្នុងការបកប្រែមួយទៀតក៏បានសរសេរផងដែរថាសេចក្តីស្រឡាញ់មិនប្រព្រឹត្តដោយគិតតែពីខ្លួនឯងឡើយដែលបញ្យល់អំពីហេតុផលដែលនាំឲ្យព្រះជាម្ចាស់មិនយល់ស្របជាមួយនឹងការរួមភេទនៅក្រៅចំណងអាពាហ៍ពិពាហ៍សេចក្តីស្រឡាញ់ដែលប្រព្រឹត្តទៅដោយគិតតែពីខ្លួនឯងមិនមែនជាសេចក្តីស្រឡាញ់អាកាពេដែលលោកពូលបានពណ៌នានេះឡើយនៅពេលដែលការបង្ហាញសេចក្តីស្រឡាញ់មិនបំពេញតម្រូវការទាំងស្រុងរបស់ដៃគូពលគឺទាំងតម្រូវការផ្លូវចិត្តផ្លូវកាយនិងខាងវិញ្ញាណទេនោះគេធ្លាក់តេះដែលលោកពលបានលើកឡើងនេះហើយសេចក្តីស្រឡាញ់អាកាពេបង្កើតឲ្យមានការបដិញ្ញាចិត្តស្ងាត់ស្ងាត់ដោយគ្មានលក្ខខណ្ឌឬចំណងភ្ជាប់ដើម្បីបំពេញតម្រូវការរបស់បុគ្គលដែលជាកម្មវត្ថុនៃសេចក្តីស្រឡាញ់ហើយទន្ទឹមជាមួយនឹងការបដិញ្ញាចិត្តនោះក៏ត្រូវមានការលះបង់ផ្ទាល់ខ្លួនផងដែរលោកពូលក៏បានបញ្ជាក់ប្រាប់ផងដែរថាសេចក្តីស្រឡាញ់មិនបង្ករឿងឡើយលោកជួយបេណិតឈួរធ្លាប់មានប្រសាសន៍ថាការខ្ញុំនៅក្មេងគេបានបង្រៀនថាបើមនុស្សចេះស្រឡាញ់គ្នាទៅវិញទៅមកនោះគ្រប់គ្នានឹងរស់នៅយ៉ាងសុខសាន្តជាមួយពិភពលោកមិនខានឃ្លានេះស្ដាប់ទៅដូចជាសាមញ្ញនិងល្អណាស់ប៉ុន្តែនៅពេលដែលខ្ញុំព្យាយាមយកវាទៅអនុវត្តខ្ញុំរកឃើញថាមនុស្សផ្សេងទៀតនោះមិនគ្រាន់តែពិបាកនឹងស្រឡាញ់ប៉ុណ្ណោះទេប៉ុន្តែខ្ញុំរកឃើញដែរថាខ្ញុំខ្លួនឯងក៏មិនមែនជាមនុស្សដែលគួរឲ្យស្រឡាញ់ផងដែរនេះជាស្ថានភាពដ៏លំបាកមួយដែលយើងរកឃើញខ្លួនឯងពលគឺមិនមែនគ្រាន់តែអ្នកដទៃមិនគួរឲ្យស្រឡាញ់ប៉ុណ្ណោះទេ
ប៉ុន្តែបើយើងស្មោះត្រង់នោះយើងក៏ព្រមទទួលស្គាល់ខ្លួនឯងថាយើងក៏ជាមនុស្សមិនគួរឲ្យស្រឡាញ់ផងដែរនៅពេលខ្លះព្រៃម្នាក់ស្ដាប់ចិត្តទីស្រឡាញ់មានអ្នកថែសួនម្នាក់បានសរសេរទៅកាន់មន្ទីរកសិកម្មនៃសហរដ្ឋអាមេរិកថាខ្ញុំបានសាកល្បងធ្វើអ្វីៗគ្រប់យ៉ាងដែលខ្ញុំបានឮឬអានរួមទាំងព័ត៌មានគ្រប់យ៉ាងដែលលោកបានចេញតាក់ទងទៅនឹងរបៀបកម្ចាត់ស្មៅចង្រៃទាំងនេះរួចហើយប៉ុន្តែស្មៅទាំងនេះនៅតែដុះទៀតហើយខាងក្រោមនេះគឺជាសម្បត្តិដែលគាត់ទទួលបានមកវិញសម្បត្តិនោះបានសរសេរថាសូមគោរពលោកបើលោកបានសាកល្បងគ្រប់យ៉ាងរួចហើយហើយស្មៅនៅតែដុះទៀតដូច្នេះនៅសល់កិច្ចការតែមួយគត់ដែលលោកអាចធ្វើបានគឺលោកគ្រាន់តែរៀនស្រឡាញ់ស្មៅនឹងទៅប្រហែលវាអាចជាសភនភាពមួយដែរយើងមានការភ្ញាក់ផ្អើលចំពោះដំបូងមានដ៏ស្មោះត្រង់បែបនេះប៉ុន្តែជីវិតគឺប្រៀបបីដូចជាសួនមួយដែលមានដុះដោយស្មៅអញ្ចឹងដែរយើងចង់កម្ចាត់វាចោលតាមរបៀបណាមួយដែលយើងអាចធ្វើបានដូចជាសម្លាប់វាដោយការបាញ់ថ្នាំការជម្រះស្មៅការកប់ការដុតការដកវាចោលពូលគឺបំផ្លាញវាចោលកម្ចាត់វាចោលតែម្ដងយ៉ាងណាមិញពេលខ្លះស្មៅទាំងនោះនៅតែដុះឡើងហើយព្រះជាម្ចាស់រំពឹងថាយើងនឹងរៀនស្រឡាញ់វាហើយតាមរយៈធម្មពលនៃសេចក្ដីស្រឡាញ់នោះយើងនឹងមើលឃើញស្មៅទាំងនោះប្រែក្លាយជាស្មៅដែលមានពណ៌បៃតងដែលគួរឲ្យគយគន់ផងដែរនៅពេលដែលលោកពោលសរសេរទៅកាន់អ្នកក្រុងរ៉ូមលោកបានប្រាប់ពួកគេថាសេចក្ដីស្រឡាញ់របស់ព្រះជាម្ចាស់បានមកតាមរយៈព្រះវិញ្ញាណបរិសុទ្ធដែលទ្រង់ប្រទានដល់យើងដូច្នេះរបៀបតែមួយគត់ក្នុងការស្រឡាញ់មនុស្សគឺត្រូវមានសេចក្ដីស្រឡាញ់របស់ព្រះនៅក្នុងចិត្តយើងជានិច្ចនេះហើយជាការពិតសូមអរគុណសូមព្រះប្រទានពរខគម្ពីរយោងសម្រាប់អានបន្ថែមក្នុងព្រះគម្ពីរកេរិនថូសខ្សែទី1ជំពូក13ពីខ4ដល់ខ7អំបញ្ញមិញនេះប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org